Cambodian Australians are a vital part of the Australian community. សូមអរគុណលោកប្រធានរងប្រជាពលរដ្ឋកម្ពុជាអូស្ត្រាលីគឺជាផ្នែកសំខាន់មួយនៃសហគមន៍អូស្ត្រាលីជាពិសេសនៅក្នុងតំបន់ឆ្នោតអ៊ីសារបស់ខ្ញុំកម្លាំងស្មោះត្រង់ភាពរឹងមាំភាពរុះរាយរវាងគ្រួសារនិងការយកចិត្តទុកដាក់ចំពោះភាពយុត្តិធម៌និងតម្លាភាពគឺជាតម្លៃដែលយើងចែករំលែកជារួមក្នុងជាតិរបស់យើងចាប់តាំងពីខ្ញុំត្រូវបានជ្រើសរើសនៅឆ្នាំ2007មកខ្ញុំបានស្ថាបនាការទំនាក់ទំនងដ៏រឹងមាំជាមួយសមាជិកសហគមន៍កម្ពុជាអូស្ត្រាលីខ្ញុំកោតសរសើរសហគមន៍នេះយ៉ាងខ្លាំងនិងកត់សម្គាល់ការជឿទុកចិត្តនិងមិត្តភាពដែលបានផ្ដល់ឲ្យខ្ញុំអស់រយៈពេលច្រើនឆ្នាំក្នុងសប្តាហ៍ចុងក្រោយនេះសមាជិកសហគមន៍កម្ពុជាអូស្ត្រាលីនៅក្នុងតំបន់ឆ្នោតរបស់ខ្ញុំបានតាក់ទងមកខ្ញុំដោយបង្ហាញការព្រួយបារម្ភយ៉ាងខ្លាំងអំពីការបង្ហាញអំពើហិង្សាថ្មីៗនៅតំបន់ព្រំដែនកម្ពុជាថៃបន្ទាប់មកខ្ញុំបានជួបជាមួយគ្រួសារនិងមេដឹកនាំសហគមន៍ដែលកំពុងភ័យខ្លាចចំពោះសុវត្ថិភាពនៃអ្នកជាទីស្រឡាញ់នៅតំបន់ព្រំដែនហើយក៏ព្រួយបារម្ភអំពីផលប៉ះពាល់នៃអស្ថិរភាពផងដែរការព្រួយបារម្ភទាំងនេះគឺជារឿងជិតស្និទ្ធមានមនុស្សជាច្រើនក្នុងសហគមន៍កំពុងស្វែងរកការធានាថាសម្លេងរបស់ពួកគេត្រូវបានឮខ្ញុំបានលើកបញ្ហាទាំងនេះជាមួយមិត្តរួមការងាររបស់ខ្ញុំរដ្ឋាភិបាលអូស្ត្រាលីថ្មីនេះបានស្វាគមន៍កិច្ចព្រមព្រៀងបញ្ឈប់បាញ់ដែលប្រកាសដោយប្រទេសកម្ពុជានិងប្រទេសថៃរដ្ឋមន្ត្រីការបរទេស Penny Wong បានបញ្ជាក់ឡើងវិញអំពីការគាំទ្ររបស់អូស្ត្រាលីចំពោះដំណោះស្រាយសន្តិភាពតាមរយៈការពិភាក្សាតំបន់និងសហប្រតិបត្តិការអន្តរជាតិចំណុចនេះបង្ហាញពីកិច្ចខិតខំរបស់យើងក្នុងការរក្សាសន្តិភាពគោលការណ៍ច្បាប់និងការការពារស៊ីវិលនៅក្នុងតំបន់ពេលវេលាបែបនេះរំលឹកឲ្យយើងដឹងថាផលប៉ះពាល់នៃចំនួនមិនត្រូវបានកំណត់ក្នុងព្រំដែនទេប្រជាពលរដ្ឋធម្មតាតែទទួលរងផលប៉ះពាល់ជាលើកដំបូងប៉ុន្តែបញ្ហានេះភាគច្រើននាំឲ្យមានការប៉ះពាល់ឆ្លងកាត់ព្រំដែនចំពោះសហគមន៍នៅអូស្ត្រាលីដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយតំបន់នេះព្រឹត្តិការណ៍ទាំងនេះបង្កើតការព្រួយបារម្ភពិតប្រាកដនិងទាមទារការឆ្លើយតបអន្តរជាតិដែលមានគោលការណ៍លោកប្រធានរងសន្តិភាពមិនមែនគ្រាន់តែជាការគ្មានសង្គ្រាមទេវាគឺជាការប្រមូលផ្ដុំយុត្តិធម៌តម្លាភាពនិងជំនឿថាមនុស្សគ្រប់រូបសមនឹងរស់នៅដោយគ្មានភាពភ័យខ្លាចការសម្រេចសន្តិភាពត្រូវការអត់ធ្មត់ការខិតខំនិងឆន្ទៈក្នុងការជ្រើសរើសការពិភាក្សាជំនួសការបែងចែកជាញឹកញាប់គឺប្រជាពលរដ្ឋធម្មតាដែលរស់នៅជាមួយផលវិបាកនៃចំនួនប្រទេសនានាមានប្រវត្តិខុសៗគ្នាប៉ុន្តែបញ្ហាដែលទាក់ទងនឹងសន្តិភាពនិងស្ថិរភាពរំលឹកឲ្យយើងដឹងអំពីទំនួលខុសត្រូវរួមរបស់សហគមន៍អន្តរជាតិក្នុងការបង្ការចំនួននិងការពីប្រជាពលរដ្ឋការទប់ស្កាត់ចំនួនការគោរពនិងការបើកការពិភាក្សាដើម្បីដោះស្រាយបញ្ហាគឺជាអ្វីដែលផ្ដល់ន័យដល់មនុស្សធម៌រួមរបស់យើងលោកប្រធានរងក្នុងនាមជាតំណាងសហភាពអូស្ត្រាលីសម្រាប់តំបន់ឆ្នោតអេសាខ្ញុំចង់ធានាថាសម្លេងរបស់សហគមន៍កម្ពុជាអូស្ត្រាលីនៅក្នុងតំបន់ឆ្នោតរបស់ខ្ញុំត្រូវបានឮការព្រួយបារម្ភរបស់ពួកគេទទួលបានការគោរពនិងការហៅសុំសន្តិភាពនិងសុវត្ថិភាពរបស់ពួកគេទទួលបានការទទួលស្គាល់ដោយ CSP TV News ពីនាងខ្ញុំឈៀនស៊ីវម៉ៃស៊ូខេម Cambodian Australians are a vital part of the Australian community, particularly in my electorate of Isaacs. Their resilience, strong family ties and commitment to fairness and dignity reflect the values that we share as a nation. Since my election in 2007, I've built strong relationships with members of the Cambodian Australian community. I hold this community in the highest regard and value the trust and friendship extended to me over many years. In recent weeks, members of the Australian Cambodian community in my electorate have contacted me greatly concerned about the recent outbreak of violence in the Cambodia-Thailand border area. I've since met with families and community leaders who are fearful for the safety of loved ones in the border area and anxious about the consequences of instability. These concerns are close, personal and deeply felt. Many in the community are seeking reassurance that their voices are being heard. I've raised these concerns with my colleagues. The Australian government recently welcomed the ceasefire agreement announced by Cambodia and Thailand. Foreign Minister Penny Wong reaffirmed Australia's support for a peaceful resolution through regional dialogue and international cooperation. That position reflects our continued commitment to peace, the rule of law and protection of civilians in our region. Moments like this remind us that the effects of conflict are rarely contained. Civilians bear the immediate cost, but the consequences often reach far beyond the borders
where violence occurs. For communities in Australia with close connections to the region, these events cause real worry and demand a principled and engaged international response. Deputy Speaker, peace is not just the absence of war. It is the presence of justice, of dignity, and the belief that every person deserves to live free from fear. Achieving peace requires patience, effort, and a willingness to choose dialogue over division. All too often, it's ordinary people who live with the consequences of conflict. The nations of the world differ in their histories, but the challenges to peace and stability remind us of the international community's shared responsibility to prevent conflict and protect civilians. Upholding justice, mutual respect and dialogue to resolve conflict is what gives meaning to our shared humanity. Deputy Speaker, as Federal Member for Isaacs, I want to ensure that the voices of Cambodian Australians in my electorate are heard, their concerns respected and their calls for peace and safety acknowledged.